បាទសូមស្វាគមន៍រីករាយពុកម៉ែបងប្អូនប្រិមិត្តអរគ្នាតែងតែនិយមតាមណានៅព័ត៌មានថ្មីថ្មីបាទនឹងចំណេះនឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube គណៈពេលនេះផងដែរនៅវេលាត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងឆ្នែលមីនីមយូរកខ្ញុំបាទក៏សូមទីកាលយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាសោកស្ដាយជាខ្លាំងសវណ្ណាតត្រូវចាកចេញពីប្រទេសកម្ពុជាទៅរស់នៅសហរដ្ឋអាមេរិកដោយសារតែបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទសូមជួយចុច Share ម្នាក់មួយ Subscribe ពីយើងនឹងរកដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្នាប់ជាមួយខ្ញុំបាទដោយតទៅនេះប្រិយមិត្តប្រហែលជាបានស្គាល់រួចមកហើយតារាបាល់ទះដ៏មានប្រជាប្រិយភាពប្រចាំប្រទេសកម្ពុជាដែលមានរហស្សនាមថាបដូអាកសំដៅបដូចង្កេះលើអាកាសសវណ្ណាត្រូវចាក់ចែងពីប្រទេសកម្ពុជាទៅរស់នៅសហរដ្ឋអាមេរិកដោយសារតែលោកយាយរបស់គាត់បាទបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតាកតងជាមួយនឹងបាទក្លាកោបាទបាល់ទះបាទសវណ្ណាតនឹងប្រកាសចាក់ចែងពីប្រទេសកម្ពុជាទៅរស់នៅសហរដ្ឋអាមេរិកដោយសារតែលោកយាយរបស់គាត់បាទនៅទីនោះបានគាត់ទៅនៅជាមួយបាទចុងចប់នៃព័ត៌មាននេះក៏សូមថ្លែងអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគុណបាទដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរាល់កំហុសបាទខុសឆ្គងទាំងឡាយឬក៏មានពាក្យលលុបខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុកនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសបាទ